ទុនសាយជានរណាភាគទី1វាចាទុនសាយទុនសាយគឺជាក្មេងស្រីម្នាក់ដែលមានក្តីសប្បិនចង់ក្លាយជាអ្នកនិពន្ធតាំងពីអាយុ12ឆ្នាំជាក្តីស្រមៃគ្មានភាពប្រកបនិយមតាល់តែសោះព្រោះសម្បិតតែខ្លួននាងផ្ទាល់ក៏មិនដឹងថាពេលក្លាយជាអ្នកនិពន្ធម្នាក់ដែលគ្មានប្រាក់ខែដោយការងារផ្សេងទៀតតើនាងអាចរស់នៅដោយរបៀបណានាងដឹងត្រឹមតែចូលចិត្តអានសៀវភៅរួចក៏ចង់សរសេរពីរឿងរ៉ាវគ្រប់យ៉ាងដែលស្ថិតនៅក្នុងចិត្តរបស់នាងហើយដែលនាងមិនអាចនឹងនិយាយចេញមកបានជីវិតកូនអ្នកក្រមិនខុសពីលំអងធូលីត្រូវខ្យល់បក់បោកវឹកវីគ្មានទីកំណត់ទុកលំបាកគឺជាមេរៀនជីវិតដែលបង្រៀននាងឲ្យរឹងមាំដើម្បីរស់ឧបសគ្គរាប់មិនអស់ជាបទពិសោធន៍សម្រាប់ឲ្យនាងតស៊ូរហូតដល់ទីបំផុតសម្រាប់កូនអ្នកក្រស្នេហាយុវវ័យគ្រាន់តែជាពន្លឺកំជ្រួចដែលភ្លឺស្អាតតែមួយរំពេចហើយក៏រលីងបានអស់ក្តីសង្ឃឹមសម្រាប់នាងប្រៀបដូចដំពពកនៅលើមេឃដ៏សែនខ្ពស់ឆ្ងាយអាចមើលឃើញតែស្រវាយចាប់មិនបានឡើយទោះបីត្រីឆ្លងកាត់ខ្យល់ធំខ្ពស់ជ្រោះជ្រៅកម្រិតណាក៏ដោយនាងគ្មានថ្ងៃបោះបង់ការតស៊ូដាច់ខាតគ្រប់ជីវិតមិនអាចជ្រើសរើសកន្លែងកើតបានទេតែយើងអាចជ្រើសរើសត្រុសត្រៃផ្លូវល្អសម្រាប់ជីវិតខ្លួនឯងបានជ្រើសរើសបោះជំហានទៅមុខដោយអង់អាចមិនរាថយព្រោះនាងជឿជាក់ថាការធ្វើដំណើរដោយមានគោលដៅច្បាស់លាស់ទោះបីត្រូវដើរយឺតបន្តិចក៏ដោយចុះគង់តែអាចសម្រេចក្តីសុបិនទឹកស្រកម្ដងមួយតក់ម្ដងមួយតក់ឥតដាច់គង់តែទំនុះថ្មបានភាពជោគជ័យមិនដែលបោះបង់មនុស្សដែលមានចិត្តព្យាយាមអត់ធ្មត់ឡើយអំណោយទានជីវិតចាប់ផ្ដើមឡើងដោយភាពស្រស់ស្អាតប៉ុន្តែបញ្ចប់ដោយភាពអាក់កំបាំងព្រោះគ្មាននរណាម្នាក់អាចដឹងមុនថាជីវិតនឹងប្រែប្រួលបែបណានៅពេលអនាគតព្រឹកព្រលឹមព្រះសូរិយាចែងចាំងបំភ្លឺភពផែនដីថ្ងៃថ្មីបង្ហាញខ្លួនទឿនថ្ងៃម្សិលឲ្យចាកចេញទៅដោយមិនអាចប្រកែកបានសំឡេងព្រះសង្ឃសូត្រធម៌ឮច្បាស់ស្រឡះក្នុងចិត្តផុតមន្ទិលសៅមងខ្ញុំនៅចាំរឿងរ៉ាវគ្រប់យ៉ាងដែលបានកើតឡើងក្នុងជីវិតខ្ញុំអាននិយាយបានថាខ្ញុំជាក្មេងម្នាក់ចម្លែកខុសពីក្មេងដទៃដែលមានអាយុស្រករខ្ញុំដែរហើយក៏ដោយសារតែធម៌ពលផ្លូវចិត្តនិងការចងចាំដ៏ល្អរបស់ខ្ញុំនេះហើយដែលធ្វើឲ្យខ្ញុំមានភាពឆ្លាតវៃមុនអាយុរបស់ខ្ញុំទៅទៀតខ្ញុំកើតនៅក្នុងឆ្នាំ1959លោកប៉ារបស់ខ្ញុំឈ្មោះម៉ៅសោមជាគ្រូបង្រៀនហើយតែងតែផ្លាស់ទៅបង្រៀនតាមខេត្តផ្សេងផ្សេងមិនរស់នៅឋិតថេរមួយកន្លែងទេលោកប៉ាជាអ្នកខេត្តស៊ីមរៀបកូនកាត់ខ្មែរថៃចំណែកអ្នកម៉ាក់ឈ្មោះប៉ែនស៊ីយ៉ានកូនកាត់ខ្មែរចិនប៉ាបានរៀបការជាមួយម៉ាក់នៅក្នុងខេត្តកំពតពេលដែលប៉ាផ្លាស់ទៅបង្រៀនទីនោះនៅពេលខ្ញុំអាយុបាន3ឆ្នាំប៉ាក៏បានផ្លាស់មកបង្រៀននៅស្រុកកំណើតរបស់គាត់អាស៊ីមរៀបវិញពេលនៅផ្ទះខ្ញុំនៅក្បែរវត្តទៅខ្ញុំចំណាំច្បាស់ណាស់ថាពេលឮសំឡេងព្រះសង្ឃសូត្រធម៌គឺជាថ្ងៃសិលហើយឲ្យទៅដល់ថ្ងៃសិលតែងតែមានលោកយាយលោកតាយកស្រាក់មហោផ្លែឈើទៅវត្តដើរកាត់មុខផ្ទះខ្ញុំជាហូហែចំណែកខ្ញុំវិញរៀងរាល់ថ្ងៃសិលគឺខ្ញុំមកអង្គុយនៅកាំចិន្តាមុខផ្ទះចាំសំពះលោកតាលោកយាយគ្រប់គ្នាកាលសម័យនោះសម្រាប់ក្មេងៗនៅខេត្តសៀមរាបប្រាពាក្យថាជូនកាក់គឺជាពាក្យជំរាបសួរចាស់ចាស់ហើយខ្ញុំអង្គុយសំពះជូនកាក់ចាស់ចាស់មិនឲ្យរំលងម្នាក់ទេ
ពួកគាត់ហូសចិត្តហើយក៏ស្រឡាញ់ខ្ញុំគ្រប់គ្នាអត់មាននរណាដែលចិត្តដើរហូសទៅដោយមិនបានចូលមកថ្វាយថ្ពាល់ខ្ញុំប្រឡែងជាមួយខ្ញុំហើយថែមទាំងឲ្យផ្លៃឈើឲ្យប្រាក់សែនដល់ខ្ញុំទៀតផងនៅពេលដែលប៉ានាំខ្ញុំទៅផ្សារទិញម្ហូបម្ដងខ្ញុំដើរសំពះអ្នកលក់ដូរនៅក្នុងផ្សារគ្រប់គ្នាហើយពួកគាត់ខ្លះហុចផ្លែឈើហុចនំដែលគាត់លក់ឲ្យខ្ញុំដាក់ពេញកន្ត្រករបស់ម៉ាក់ពួកគាត់លាន់មាត់ថាកូនស្រីលោកគ្រូគួរឲ្យស្រឡាញ់ណាស់ឆ្លាតមែនទែនប៉ុន្តែម៉ាក់របស់ខ្ញុំខ្មាស់គេទៅវិញយូរយូរទៅម៉ាក់មិនហ៊ាននាំខ្ញុំទៅផ្សារទៀតទេបើខ្ញុំពូកែគួរសមអន់លំទួនម្លឹងនៅពេលនោះម៉ាក់ប្រហែលជាមានអារម្មណ៍ថាដូចជាយកកូនទៅសំពះសុំទានគេប៉ុន្តែលោកប៉ាមិនយល់ឃើញដូចម៉ាក់ទេប៉ាស្រឡាញ់ខ្ញុំខ្លាំងណាស់ព្រោះខ្ញុំជាកូនស្រីច្បងជាកូនស្រីទី1ដែលប៉ាទើបតែបានមើលថែផ្ទាល់ដៃទោះប៉ាជាប់រវល់ទៅធ្វើការអ្វីក៏ដោយគាត់តែងតែយកខ្ញុំទៅជាមួយជានិច្ចប៉ាយល់ថាខ្ញុំជាកូនដែលមានអំណោយទានណាស់ទៅថ្ងៃអនាគតខ្ញុំនឹងក្លាយទៅជាមនុស្សជាទីស្រឡាញ់រាប់អានសម្រាប់មនុស្សគ្រប់គ្នាប៉ាបានដាក់ឈ្មោះឲ្យខ្ញុំថាសំណាងព្រោះប៉ាចង់ឲ្យកូនស្រីម្នាក់នេះមានសំណាងល្អដូចឈ្មោះទោះបីខ្ញុំនៅក្មេងមែនពិតតែខ្ញុំនៅអាចដឹងថាម៉ាក់ស្រឡាញ់ប្អូនប្រុសបន្ទាប់របស់ខ្ញុំខ្លាំងណាស់គេឈ្មោះម៉ៅចំណានពេលខ្ញុំអាយុ3ឆ្នាំគេទើបតែអាយុ1ឆ្នាំប៉ុណ្ណោះប្រហែលជាមកពីម៉ាក់កូនចៅចិនក៏មិនដឹងព្រោះជាទូទៅជនជាតិចិនស្រឡាញ់កូនប្រុសជាងកូនស្រីដោយសារកូនប្រុសជាអ្នកស្នងត្រកូលពេលនោះខ្ញុំចេះទូចចិត្តទូចថ្លើមសម្បាមណាស់ខ្ញុំមិនសូវនៅក្បែរម៉ាក់ទេគឺខ្ញុំទៅតាមប៉ារហូតសម្បីតែពេលញ៉ាំអាហារជួបជុំមិត្តភ័ក្តិជាគ្រូបង្រៀនដូចគ្នាក៏ខ្ញុំតាមទៅអង្គុយលើផ្លូវប៉ាដែរធ្វើឲ្យម៉ាក់ខ្នាញ់នឹងខ្ញុំខ្លាំងណាស់ម៉ាក់ធ្លាប់បន្ទោសប៉ាថាបងស្រឡាញ់ទម្រើសកូនស្រីពេកហើយចាំមើលចុះច្បាស់ជាខូចកូនអស់មិនខានប៉ាខ្ញុំបានប្រាប់ម៉ាក់របស់ខ្ញុំវិញថាអូនមិនបាច់ភ័យទេបងអាចអប់រំសិស្សរាប់រយនាក់បានហេតុអ្វីក៏អប់រំកូនស្រីខ្លួនឯងម្នាក់មិនបាននោះវាលស្រែរដូវសន្ទុងបៃគុំទៅទីណាក៏មានពណ៌ខៀវស្រងាត់ស្រស់បំព្រងចំណូបក់ផាត់ប្រឡែងដើមស្រូវលាស់ថ្មីបាក់សាបាក់សីកំពុងហោះហើរស្វែងរកចំណីពេញផ្ទៃវេហាថ្ងៃថ្មីឆ្នាំថ្មីផ្លាស់ប្ដូរទៅមុខអតីតពេលវេលា2ឆ្នាំកន្លងផុតទៅហើយខ្ញុំក៏មានអាយុ5ឆ្នាំហើយដែរចំណែកប្អូនប្រុសខ្ញុំម៉ៅចំណានអាយុ3ឆ្នាំប៉ាម៉ាក់ខ្ញុំចិញ្ចឹមកូនមិនដូចគេទេប៉ាមិនឲ្យជេរគ្នាមិនឲ្យឆ្លោះគ្នាបើហ៊ានឆ្លោះគ្នាមិនថាតែជាមួយអ្នកដទៃឬបងប្អូនខ្លួនឯងមិនថាអ្នកណាខុសឬអ្នកណាត្រូវគឺត្រូវរំពាត់ទាំងអស់គ្នាបងប្អូនខ្ញុំខ្លាចជាក្មេងនៅស្លូតហើយខ្លាចរឿងឆ្លោះទាស់តែងវេយតបគ្នាខ្លាំងណាស់ហើយប៉ាក៏មិនឲ្យពួកខ្ញុំទៅលេងជាមួយក្មេងៗជិតខាងដែរពួកខ្ញុំអាចនៅលេងតែពីអ្នកបងប្អូននៅក្នុងផ្ទះយូរយូរទៅប្អូនប្រុសខ្ញុំស្ទើរតែខ្លាចទៅជាខ្ទើយទៅហើយព្រោះគេលេងតែបាយលុកបាយលោជាមួយបងស្រីស្លៀកសំពត់ដោយបងស្រីគឺគេឃើញខ្ញុំស្លៀកពាក់យ៉ាងម៉េចគេទាស្លៀកដូចខ្ញុំដែររហូតដល់មានគេច្រឡំថាពួកខ្ញុំជាកូនស្រីទាំងពីរនាក់ទៀតផងខ្ញុំពិតជាអផ្សុកខ្លាំងណាស់ពេលនោះហើយដែលខ្ញុំចាប់ផ្ដើមចូលចិត្តការអានដើម្បីបំបានការអផ្សុកខ្ញុំទាបាឲ្យទិញសិភៅរូបភាពដែលមានសរសេរអក្សររៀបរាប់ពីសាច់រឿងខ្លីៗឲ្យខ្ញុំប៉ារបស់ខ្ញុំក៏ជាមនុស្សចូលចិត្តអានសិភៅដែរក្នុងទូសិភៅរបស់ប៉ាមានសិភៅច្រើនណាស់មានទាំងប្រលោមលោកជាភាសាថៃទៀតផង
ប្រពាចេះថៃអាចនិយាយបានសរសេរបានខ្ញុំទើបតែអាយុ5ឆ្នាំមិនទាន់អាចចូលរៀនបានខ្ញុំចង់ចេះអានអក្សរដើម្បីអាចមើលសិភៅរូបភាពទៅនោះបានខ្ញុំសុំប៉ាចូលសាលារៀនប៉ុន្តែប៉ាមិនយល់ព្រមទេប៉ាប្រាប់ថាការដែលចូលរៀនមិនទាន់គ្រប់អាយុវាអាចប៉ះពាល់ដល់ខួរក្បាលរបស់កូនទៅថ្ងៃក្រោយព្រោះពេលនេះខួរក្បាលកូននៅខ្ចីណាស់ចាំដល់ពេលគ្រប់អាយុ6ឬ7ឆ្នាំសិនខណៈដែលទទួលសុំចូលរៀនមិនបានខ្ញុំក៏ខ្លាចជាមេរំខានរបស់ប៉ាគឺយប់ឡើងឲ្យតែប៉ាពិសាបាយរួចខ្ញុំកាន់សៀវភៅរឿងរូបភាពយកទៅឲ្យប៉ាអានឲ្យស្ដាប់ប៉ុន្តែខ្ញុំមិនមែនគ្រាន់តែស្ដាប់ឲ្យដឹងសាច់រឿងប៉ុណ្ណឹងទេខ្ញុំចំណាំមើលពេលប៉ាបើកទំព័ររូបភាពអានពីអត្តន័យម្ដងមួយទំព័រឲ្យខ្ញុំក៏អាចចាំបានគ្រប់រឿងអាចថានេះជាទេពកោសល្យពីកំណើតកថាបានខ្ញុំជាមនុស្សដែលមានអារម្មណ៍ស្ងប់ហើយនឹងមានការចងចាំបានល្អណាស់ប៉ាមិនឲ្យខ្ញុំទៅលេងជាមួយក្មេងៗអ្នកជិតខាងព្រោះខ្លាចខ្ញុំឆ្លោះគ្នាតាមនិស័យរបស់ក្មេងនៅម្ចាស់ចាស់ក៏អាចអាក់អន់ចិត្តគ្នាដោយសារកាន់ជើងកូនរៀងខ្លួនប៉ុន្តែប៉ាមិនបានហាមខ្ញុំមិនឲ្យទៅលេងជាមួយចាស់ចាស់ទេហេតុនេះរាល់ល្ងាចខ្ញុំតែងតែកាន់សិភៅរូបភាពរបស់ខ្ញុំទៅបបួលលោកតាលោកយាយដែលនៅចិត្តខាងផ្ទះឲ្យស្ដាប់ខ្ញុំអានរឿងជូនពួកគាត់តាយាយចាស់ចាស់ក៏អបសោកដែរពួកគាត់នៅតែផ្ទះមើលចៅតាយាយខ្លះក៏មិនចេះអសរតាយាយខ្លះក៏ងឹតមើលអសរមិនឃើញទើបខ្ញុំមានឱកាសធ្វើរឹកពីជាអ្នកចេះដឹងខ្ញុំបើកសិភៅម្ដងមួយទំព័រធ្វើជាអានអសរតាមសាច់រឿងដែលប៉ាអានឲ្យស្ដាប់គ្មានខុសទេធ្វើឲ្យលោកតាលោកយាយភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះគិតថាខ្ញុំចេះអានអសរតាំងពីអាយុ5ឆ្នាំទៅហើយពួកគាត់និយាយថាសម្លេងរបស់ខ្ញុំពីរោះហើយអានមួយមួយច្បាស់គួរឲ្យជក់ចិត្តចាប់តាំងពីពេលនោះមករាល់ល្ងាចលោកតាលោកយាយនៅផ្ទះជិតខាងទាំងអស់បបួលគ្នាមកជួបជុំគ្នានៅផ្ទះរបស់ខ្ញុំដើម្បីស្ដាប់ខ្ញុំអានរឿងពួកគាត់យកផ្លែឈើនំចំណីមកផ្ញើខ្ញុំជួយលើកកម្លាំងអ្នកខំអានហត់ប៉ារបស់ខ្ញុំហ៊ូសចិត្តព្រោះឃើញខ្ញុំធ្វើរឹកចំណាប់ចំនួនសំពេកតែយាយសរសើរប្រាប់លោកប៉ាថាកូនស្រីលោកគ្រូពិតជាពូកែមែនហេតុតែជាកូនគ្រូបង្រៀនចេះអានអក្សរតាំងពីអាយុប៉ុណ្ណឹងទៅហើយលោកប៉ាប្រាប់លោកតាលោកយាយថាតែយាយកុំជឿកូនស្រីខ្ញុំអីវាមិនទាន់ចេះអានអក្សរទេវារៀបរាប់តាមតែខ្ញុំធ្លាប់អានឲ្យស្ដាប់ប៉ុណ្ណឹងឯងពួកគាត់អើតែស្ងាត់សរសើរខ្ញុំទៅវិញថាហេតុអ្វីខ្ញុំមិនចេះអក្សរតែអាចចងចាំនឹងអានរឿងទំនងយ៉ាងនេះបានន័យថាខ្ញុំនៅតែអាចនិទានរឿងដូរនំចំណីបានរាល់ថ្ងៃដដែលដោយសារតែភាពឆ្លាតវៃរបស់ខ្ញុំធ្វើឲ្យខ្ញុំคล้ายជាកូនស្រីសំណប់របស់លោកប៉ាហើយប្អូនប្រុសខ្ញុំជាកូនប្រុសសំណប់របស់ម៉ាក់ក្នុងលោកនេះពិតជាគ្មានអ្វីទៀងទាត់មែនសុភមង្គលក្នុងគ្រួសារខ្ញុំថិតថេរមិនបានយូរឡើយនៅពេលខ្ញុំអាយុបាន6ឆ្នាំម៉ាក់មានតំនឹងកូនទី3នៅពេលសម្រាលកូនជាមួយឈ្មោះជនបទដែលគ្មានជំនាញច្បាស់លាស់ម៉ាក់ទោះសរសៃคล้ายជាមនុស្សខ្វិនមិនអាចដារួចមួយថ្ងៃម៉ាក់ប្រកាច់កៀងបេះដូង2-3ដងលោកប៉ាពិតជាពិបាកខ្លាំងណាស់ត្រូវមើលថែភរិយាផងថែកូនដល់ទៅ3នាក់ហើយត្រូវទៅបង្រៀនទៀតប្អូនស្រីទី3របស់ខ្ញុំឈ្មោះម៉ៅសុធារីនាងកំសត់ជាងគេកើតបានតែប្រមាណថ្ងៃត្រូវយកទៅឲ្យម៉ែមេដោះចិញ្ចឹមនៅស្រុកព្រៃនប់ក្រុងព្រះសីហនុដោយសារម៉ែមេដោះត្រូវជាប្អូនធัวរបស់លោកប៉ាគាត់ព្រមទទួលចិញ្ចឹមប្អូនស្រីសុធារីប៉ុន្តែប៉ាត្រូវផ្ញើប្រាក់ឲ្យគាត់ទិញទៅដោះគោ
ឲ្យប្អូនស្រីខ្ញុំរាល់ខែចាប់តាំងពីពេលនោះមកខ្ញុំបានខ្លាយទៅជាក្មេងដែលខ្វះភាពកក់ក្ដៅប្អូនខ្ញុំជាកូនប្រុសមិនសូវពិបាកទេប៉ុន្តែខ្ញុំជាកូនស្រីម៉ាក់ធ្លាប់ទុកសក់ឲ្យខ្ញុំវែងដល់ចង្កេះហើយក្រងឲ្យយ៉ាងស្អាតរាល់ថ្ងៃប៉ុន្តែពេលនេះម៉ាក់ឈឺធ្ងន់នៅលើកន្ទែងសក់ខ្ញុំគ្មានអ្នកជួយកក់ជួយថែធ្វើឲ្យក្បាលខ្ញុំកាត់ចៃទាល់តែរលួយក្បាលហើយត្រូវកោសក់អស់រលីងចំណែកលោកប៉ាវិញថ្ងៃណាក៏ខ្ញុំឃើញប៉ាអង្គុយស្រក់ទឹកភ្នែកដែរប៉ាគ្មានពេលមើលថែពួកខ្ញុំទេមានប្រាក់ដែលម៉ាក់សន្សំបានលក់ព្យាបាលម៉ាក់ទាល់តែអស់ទីបំផុតលោកប៉ាត្រូវលក់ផ្ទះទៀតគ្រួសារខ្ញុំគ្មានចម្រុះទៀតទេប៉ាបានលក់ផ្ទះដឹកម៉ាក់មកព្យាបាលនៅទីក្រុងភ្នំពេញដែលមានពេទ្យបារាំងពូកែប៉ុន្តែនៅមិនអាចព្យាបាលម៉ាក់របស់ខ្ញុំបានដដែលថាអាចជំងឺរបស់ម៉ាក់ជាជំងឺទាស់សរសៃដែលតាមទម្លាប់ជនជាតិខ្មែរគឺត្រូវព្យាបាលតាមរបៀបថ្នាំខ្មែរជាថ្នាំសរសៃខ្ចីនៅពេលទៅព្យាបាលតាមវិធីពេទ្យបារាំងលោកវេជ្ជបណ្ឌិតបារាំងរកមិនឃើញទេថាម៉ាក់ឈឺរោគអ្វីម៉ាក់គ្មានសង្ឃឹមថានឹងមានជីវិតរស់នៅទៀតក៏សុំឲ្យប៉ាដាក់ពាក្យផ្លាស់ពីសៀមរាបទៅក្រុងបរសៃហនុវិញព្រោះយាយខ្ញុំដែលជាម្ដាយរបស់ម៉ាក់រស់នៅលក់ដូរក្នុងផ្សារលើម៉ាក់ចង់ទៅជួបមុខលោកយាយមុនពេលអស់ជីវិតប៉ាធ្វើតាមបំណងប្រាថ្នារបស់ម៉ាក់គឺសុំផ្លាស់24ម៉ោងពីសៀមរាបមកក្រុងបរសៃហនុតែម្ដងពាក្យចាស់ថាជីវិតមិនអស់មិនស្លាប់ពិតជាដូច្នេះមែនពេលបានមកនៅក្បែរយាយរបស់ខ្ញុំគាត់រកថ្នាំចិនសែគឺជាថ្នាំទាស់សរសៃឲ្យម៉ាក់ផឹកហើយម៉ាក់ក៏បានធូរស្រាលបន្តិចម្ដងបន្តិចម្ដងប៉ុន្តែពេលនោះគ្រូសាស្ត្រខ្ញុំពិតជាខ្វះខាតខ្លាំងណាស់បន្ទាប់ពីចំណាយប្រាក់ព្យាបាលម៉ាក់អស់ប៉ាត្រូវជួលផ្ទះមួយនៅក្បែរសាលារៀនរស់នៅប៉ុន្តែប៉ាមិនបានបង្រៀនសិស្សដូចមុនទេប៉ាបានកាន់ការងារខាងគណនេយ្យរៀបចំប្រាក់ខែសម្រាប់សាស្ត្រាចារ្យនៅអនុវិទ្យាល័យក្រុងព្រះសីហនុពេលនេះប៉ាបានប្រាក់ខែច្រើនជាងមុនទោះបីយ៉ាងនេះក្តីក៏គ្រួសារខ្ញុំនៅតែខ្វះខាតព្រោះត្រូវចំណាយជួលផ្ទះផងមនុស្សផងមកជួយមើលថែម៉ាក់និងធ្វើកិច្ចការផ្ទះផងមួយរយៈក្រោយមកពេលដែលម៉ាក់បានធូរស្រាលជាងមុនស្រាប់តែម៉ាក់ខ្ញុំមានទម្ងន់កូនទី4ហើយអ្នកណាក៏សរសើរប្អូនប្រុសទី4របស់ខ្ញុំថាជាកូននាំសំណាងល្អដែរព្រោះនៅពេលគេសម្រាលរួចម៉ាក់ក៏ជាសះស្បើយអាចដើរបានវិញគ្រាន់តែមិនមាំមួនដោយពីមុនទេម៉ាក់អាចធ្វើបានតែការងារស្រាលស្រាលប៉ុណ្ណោះប្អូនទី4របស់ខ្ញុំឈ្មោះម៉ៅអង្គិរិតបន្ទាប់មកម៉ាក់សម្រាលបានកូនស្រីទី5ឈ្មោះម៉ៅលក្ខិណាប៉ុន្តែនាងបានស្លាប់តាំងពីអាយុ3ខែដោយសារបំបៅទឹកដោះគោហើយរាករូសប្អូនប្រុសពៅរបស់ខ្ញុំក៏បានចាប់កំណើតឡើងគេមានឈ្មោះថាម៉ៅថាវរិនពេលនេះបងប្អូនខ្ញុំទាំងអស់មាន5នាក់ប៉ុណ្ណោះក្តីសុបិនមនុស្សដែលស្ពាយយកសេចក្តីអត់ធន់តែជាមួយទោះជាទៅដល់ទីណាក៏មិនងាយស្លាប់ដែរលទ្ធផលល្អល្អមិនមែនប្រឹងយកស្លាប់រស់តែមួយថ្ងៃទេគឺត្រូវរក្សាព្យាយាមធ្វើម្ដងបន្តិចម្ដងបន្តិចជាប្រចាំដោយសេចក្តីអត់ធន់ទើបអាចសម្រេចក្តីសុបិនដំណក់ទឹកភ្លៀងរលឹមផ្សែងក្រូចបក់ផាត់ប្រោះព្រំភាពត្រជាក់មកលើខ្លួនខ្ញុំដែលកំពុងឈរមាត់បង្អួចក្នុងបន្ទប់ផ្ទាល់ខ្លួនដូចជាមិនខ្លាចទៅទឹកទាល់តែសោះមិនដឹងថាហេតុអ្វីទេខ្ញុំចូលចិត្តទេសភាពនៅពេលភ្លៀងធ្លាក់ណាស់អាចមកពីខ្ញុំជាមនុស្សពោពេញទៅដោយមនោសញ្ចេតនាក៏ថាបានហើយតែបានឃើញដំណក់ទឹកភ្លៀងខ្ញុំមានអារម្មណ៍ឯកាស្រងេះស្រងោចតែម្នាក់ឯង
ប្រហែលមកពីខ្ញុំឯកាពិតមែនក្នុងឆ្នាំ1970ខ្ញុំអាយុ12ឆ្នាំរៀនដល់អនុវិទ្យាល័យក្រុងបរសៃអនុហើយដោយសារបងប្អូនខ្ញុំដល់ទៅ5នាក់កំពុងពេញរៀនទាំងអស់គ្នាប្រាក់ខែរបស់ប៉ាតែម្នាក់មិនអាចគ្រប់គ្រាន់ទេម៉ាក់ត្រូវធ្វើនំចំណីលក់នៅក្នុងសាលារៀនបន្ថែមទៀតម៉ាក់រវល់គ្មានទំនេរដៃធ្វើឲ្យខ្ញុំនិងម៉ាក់មិនដែលមានពេលបាននិយាយគ្នាដោយម្ដាយកូនគេដតៃឡើយជួនកាលមួយថ្ងៃវល់ល្ងាចខ្ញុំមិនដែលបាននិយាយជាមួយម៉ាក់មួយម៉ាត់ផងចំណែកប៉ាវិញគាត់ជាមនុស្សប្រុសឯខ្ញុំជាកូនស្រីមិនហ៊ានទៅរៀបរាប់រឿងរ៉ាវគ្រប់យ៉ាងដែលចង់និយាយប្រាប់ប៉ាទេបើនិយាយពីប្អូនប្អូនវិញពួកគេសិតតែនៅក្មេងទោះចង់និយាយអ្វីជាមួយក៏មិនដឹងរឿងនៅក្នុងថ្នាក់រៀនខ្ញុំមានមិត្តជិតស្និទ្ធច្រើនដែរប៉ុន្តែពេលនេះផ្ទះរបស់ខ្ញុំនៅក្នុងអនុវិទ្យាល័យដែលជាដីខាងសាលាចែងឲ្យគ្រូគ្រូគ្រប់គ្នាដីនេះមានទំហំធំផ្ទះយើងត្រូវបានសាងសង់នៅក្បែរជ្រោះនៅជ្រុងម្ខាងនៃសាលាខ្ញុំដើរពីផ្ទះប្រហែលជា15នាទីក៏ទៅដល់សាលាបាត់ទៅហើយហេតុនេះមិនថាពេលទៅសាលាឬចេញពីរៀនខ្ញុំមិនដែលបានដើរជុំជាមួយមិត្តភ័ក្តិម្ដងណាទេដូច្នេះហើយខ្ញុំក៏គ្មានឱកាសជជែកលេងជាមួយមិត្តភ័ក្តិដែរនិយាយរួមអ្នកដែលខ្ញុំអាចនិយាយជាមួយបានយ៉ាងស្និទ្ធស្នាលបំផុតហើយគ្រប់ពេលគ្រប់វេលានោះមានតែសិភៅប៉ុណ្ណោះខ្ញុំជាមនុស្សចូលចិត្តអានពីក្មេងស្រាប់ទៅហើយគ្រាន់តែបានចូលរៀនថ្នាក់ដំបូងចេះអានអក្សរភ្លាមខ្ញុំរើសិភៅក្នុងទូប៉ាមកអានគ្មានឲ្យសល់មួយក្បាលទេចំនួនខ្ញុំរៀនគឺថ្នាក់ទី12ជាថ្នាក់ដំបូងមិនមែនរាប់ពីថ្នាក់ទី1ដូចសម័យនេះទេទម្រាំដល់អាយុ12ឆ្នាំខ្ញុំអានសិភៅរាប់សពក្បាលអស់ទៅហើយមិនថាសិភៅប្រឡំលោកទស្សនវិជ្ជាកំណាព្យសុភាសិតឬប្រឡំលោកបរទេសបកប្រែជាភាសាខ្មែរខ្ញុំជាសិស្សពូកែនៅក្នុងថ្នាក់ជាកូនស្រីច្បងដែលធ្វើឲ្យលោកប៉ាមានមោទកភាពខ្លាំងណាស់ប្រុសពេលនោះប្អូនទី2របស់ខ្ញុំម៉ៅចំណានជាមនុស្សឆ្លាតវៃតែគេជាកូនប្រុសចូលចិត្តលេងល្បែងផ្សេងៗដូចក្មេងប្រុសដតៃទៀតដែរឲ្យទៅដល់មកមុខវិជ្ជាណាដែលគេមិនចូលចិត្តគឺផ្លោះបង្អួយកិច្ចសាលាបានហើយចំណែកប្អូនស្រីទី3សុធារីវិញថ្ងៃណាក៏យកសិភៅលំហាត់ពិន្ទុសូនមកបង្ហាញប៉ាដែរហើយប្រាប់ប៉ាថាប៉ាលោកគ្រូខ្ញុំឲ្យខ្ញុំយកពងទាមកឲ្យប៉ាស្ងោញ៉ាំលោកប៉ាហោះចិត្តដែរហើយក៏អស់សំណើចនិងភាពស្លូតត្រង់ហើយក៏រងងបន្តិចរបស់ប្អូនស្រីខ្ញុំបើនិយាយពីប្អូនប្រុសទី4និងទី5វិញគេនៅតូចមិនទាន់គិតសម្ភាររៀនសូត្រអ្វីទេ